័ន្ទមករា KH គួរឲ្យភ្ញាក់ផ្អើលដែរឬក៏សម្រាប់ប្រទេសកម្ពុជាឬក៏មិនគួរឲ្យភ្ញាក់ផ្អើលដែរបើសិនជាយើងមើលទស្សនវិជ្ជាទូទៅយើងសារព័ត៌មានមួយដែលរាយការណ៍ពីរដ្ឋមន្ត្រីក្រសួងអប់រំនិយាយអំពីហេតុអ្វីបានជាសិស្សប្រឡងផ្នែកវិទ្យាសាស្ត្រមានចំនួនតិចឆ្ងាយជាងប្រឡងជាងសិស្សដែលមានដែលប្រឡងយកវិទ្យាសាស្ត្រសង្គមហើយក៏មានការបកស្រាយវែកញែកបែកប្រពុះមាត់ចលិសោនរាបានដាក់ចំណងជើងថាវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមតើមួយណាតើវិទ្យាសាស្ត្រណាសុភាពសុខដែលមិនពិតណែចំណងនេះជាបឋមខ្ញុំលើកទៅទស្សនៈផ្សេងផ្សេងអ្នកខ្លះបងប្អូនយើងមួយចំនួនគាត់ថានៅក្នុងប្រទេសកម្ពុជារក្សាការប្រឡងបាក់ឌុបឯចំណែកនៅជុំវិញពិភពលោកខ្លះគឺគេអត់មានប្រឡងបាក់ឌុបទេគេលុបចោលហើយខ្ញុំដូចជាអត់ដែលដឹងដែររឿងគេថាលុបចោលបាក់ឌុបប៉ុន្តែបើនិយាយថាប្រព័ន្ធនេះប្រព័ន្ធអាមេរិកកាំងនិងប្រព័ន្ធបារាំងដែលជីវបទធរប្រព័ន្ធខ្លះខ្លៃជីវបទធរអានឹងមែនហើយបានថាអញ្ចឹងពីព្រោះនៅក្នុងប្រទេសបារាំងប្រឡងបាក់ឌុបដូចតែនៅក្នុងប្រទេសខ្មែរបែបដូចនេះចឹងខ្មែរយើងគឺយើងត្រូវដឹងថាក្រមអាណានិគមនិយមបារាំងគឺប្រព័ន្ធអប់រំគឺយកប្រកៅ educational system ហ្នឹង system ហ្នឹងគឺជាប់ពីបារាំងហើយវាខ្លាយទៅជាវប្បកំអែលវប្បធម៌របស់យើងពីព្រោះពីដើមយើងយកបារាំងសុទ្ធថ្នាក់រាប់ពីទី12ធ្លាក់ទៅក្រោមស្រុកបារាំងបច្ចុប្បន្នថ្នាក់រាប់ពីលើមកក្រោមបងប្អូនថ្នាក់ប្រទេសកម្ពុជាយើងឥឡូវនេះរាប់ពីក្រោមឡើងទៅលើរាប់ពីលើមកក្រោមថ្នាក់អាទិភាពបំផុតថ្នាក់ទី12ថ្នាក់ដែលប្រឡងបាក់បារាំងបាក់នឹងភាសាបារាំងនេះខ្មែរយើងទុតិយភូមិបារាំងបច្ចុប្បន្ននៅក្នុងស្រុកនេះគេនៅហៅប្រឡងបាក់ឌឺបាក់ឌឺបាក់ឌុបបាក់ពីឌុបនឹងពីនឹងឌុបលនេះគឺបារាំងហៅដូចយើងដែរមានន័យថាមិនមែនបារាំងហៅដូចយើងយើងហៅដូចបារាំងព្រោះអានឹងគឺជាប្រព័ន្ធរបស់បារាំងគាត់ថាបារាំងវារាប់ពីថ្នាក់ទី12មកខ្មែរយើងពីដើមជំនាន់សង្គមរាជនិយមរាប់ពីថ្នាក់ទី12មកដែរពីថ្នាក់ទី12មកថ្នាក់ទី1ឥឡូវយើងរាប់ពីថ្នាក់ទី1ទៅថ្នាក់ទី12យើងគាត់ថាធ្វើឲ្យវៃឲ្យមាននៃជាលក្ខណៈរបស់ខ្មែរទេប៉ុន្តែបើយើងនិយាយថាពិភពលោកលុបចោលការប្រឡងទុតិយភូមិអានឹងដូចមិនត្រូវពីព្រោះនៅស្រុកដែលមានប្រព័ន្ធបែបបារាំងគឺនៅតែរក្សាដដែលទេប៉ុន្តែបើជានៅមានស្រុកដែលមានប្រព័ន្ធអប់រំឥទ្ធិពលរបស់អាមេរិកនិងអង់គ្លេសគឺខ្លះមានខ្លះអត់មានគេហៅថាប្រឡងបញ្ចប់ប៉ុន្តែគេមានប្រឡងបញ្ចប់ប្រឡងបញ្ចប់នឹងគឺតឹងរឹងដូចតែគ្នានឹងមែននេះគ្រាន់តែវាអត់មានលក្ខណៈវាទូទាំងប្រទេសអញ្ចឹងប្រឡងបញ្ចប់មានទូទាំងប្រទេសដូចគ្នាគ្រាន់តែវាអត់មានលក្ខណៈប្រព័ន្ធនេះខុសគ្នាគ្រាន់តែគេធ្វើលក្ខណៈនៅក្នុងថ្នាក់គាត់បែងចែកអីដែលច្រឡាក់ដូរបន្ទប់រៀបចំសារជាថ្មីច្រឡាក់គ្រូនេះទៅគ្រូនោះនេះគឺវាគ្រាន់តែចឹងទេមែននេះអានេះជាទស្សនៈមួយមួយទៀតយើងប្រព័ន្ធអប់រំនៃប្រទេសនីមួយៗគឺវាមានលក្ខណៈស្រដៀងគ្នាវាមិនដូចគ្នាទាំងស្រុងទេហើយគេតែងតែធ្វើទំនើបកម្មជារៀងរាល់ឆ្នាំទំនើបកម្មមានន័យថាកំណែតម្រង់ឲ្យកាន់តែប្រសើរឡើងជារៀងរាល់ឆ្នាំអញ្ចឹងយើងមិនចាំបាច់ទៅដូចគេពេកទេមែនទេមិនចាំបាច់ទៅដូចគេទេបាទណែពុះពុះព្រោះគេក៏អាចចង់ដូចយើងផងប៉ុន្តែបើយើងរៀនពីគេល្អមានចំណុចខ្លះជារបស់យើងចំណុចខ្លះជារបស់គេចំណុចមួយមួយទៀត
និយាយអំពីប្រឡងប៉ុន្តែទោះយ៉ាងណាក៏ដោយរដ្ឋាភិបាលខ្ញុំសូមជូនពរឲ្យបងប្អូនបេក្ខជនទាំងអស់ប្រឡងជាប់គ្រប់គ្នាអានេះជាការជូនពរលើកទឹកចិត្តឲ្យមានសេចក្តីសង្ឃឹមចំណុចទី2ឃើញមានការវេទញាករវាងវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមនៅក្នុងវិស័យអប់រំប្រទេសបារាំងក៏ដោយនៅប្រទេសអាមេរិកក៏ដោយគេនៅលើពិភពលោកជាងនេះគេអាចឲ្យប្រៀបធៀបវេទញាកវិស័យអប់រំនេះបើកណ្ណាយើងប្រៀបធៀបវេទញាកគឺយើងមើលងាយវិស័យអប់រំហ៎សំបីតែរដ្ឋមន្ត្រីអប់រំខ្លួនឯងហងជន់រងក៏មើលងាយវិស័យអប់រំនេះព្រោះក៏អាចបានការពារវិស័យអប់រំមើលងាយយ៉ាងម៉េចគឺគេចង់និយាយថាមុខវិជ្ជាសាស្ត្រវាសម្បើមមនុស្សដែលហៅថាសម្បើមបានទោះតែអ្នកនឹងរៀនមុខវិជ្ជាសាស្ត្រឯចំណែកមនុស្សដែលអន់គឺជាមនុស្សដែលរៀនមុខវិជ្ជាសាស្ត្រសង្គមអានេះវាចេះបងប្អូនណាមានពេលខ្លះមនុស្សអត់តេះដៀលអត់បង្កប់នៅសេចក្តីប្រមាទទេអត់បង្កប់នៅការរើសអើងទេណាអត់បង្កប់វិស័យអប់រំអ្វីទៅដែលហៅថាវិស័យអប់រំវិស័យអប់រំគឺចំណេះដឹងនិងក្រមសីលធម៌បើកណ្ណាវិស័យអប់រំបង្កប់នៅការរើសអើងនៅការទម្លាក់តម្លៃមើលងាយវិស័យមួយលើកដំកើងវិស័យមួយអានឹងគេលេងទៅវិស័យអប់រំហើយយើងត្រូវដឹងខ្លួនឯងទោះជាអានឹងជាសិស្សបកកាយគណិតវិទ្យាលំដាប់ពិភពលោកក៏ដោយក៏គេមិនអាចទៅមើលងាយនេះមុខវិជ្ជាភូមិវិជ្ជាមុខវិជ្ជាប្រវត្តិវិជ្ជាមុខវិជ្ជាទស្សនវិជ្ជាគេអាចគេធ្វើឲ្យតម្លៃស្មើមែននេះក្នុងនឹងប៉ុន្តែគេដឹងហើយគេដឹងថាអានឹងមនុស្សទេពកោសលរបស់មនុស្សវាមានដោយឡែកពីគ្នាគេដឹងចឹងខ្ញុំបានឃើញការវេទញែកសូម្បីតែក្រសួងក៏ដោយទៅការពីតោះហេតុអីបានជាមានអ្នកប្រឡងផ្នែកសង្គមច្រើនមានអ្នកប្រឡងផ្នែកវិទ្យាសាស្ត្រតិចមានអ្នកប្រឡងតិចច្រើនអានឹងជាចលនាសង្គមបើបងប្អូនមើលនៅលើពិភពលោកហ្នឹងណាអ្នកមិនមែនតែនៅស្រុកខ្មែរទេនៅស្រុកអាមេរិកក៏ដោយនៅស្រុកបារាំងក៏ដោយមុខវិជ្ជាសាស្ត្រគឺជាមុខវិជ្ជាលំបាកតែងតែមានមនុស្សយកបានដោយកម្រហ្នឹងឯងយើងត្រូវយល់ចេះមុខវិជ្ជាសាស្ត្រសង្គមជាមុខវិជ្ជាសាស្ត្រងាយជាងមនុស្សភាកច្រើនយកបានតែងាយជាងនៅលើពិភពលោកជាងនេះណាបងប្អូនមនុស្សប៉កែតែមានតិចណាមនុស្សសាមញ្ញវាមានច្រើនជាស្តង់ជីវិតជាសាហ្នឹងក៏ជាវិជ្ជាសាស្ត្រទីនេះខ្ញុំនិយាយជាការពិតវិជ្ជាសាស្ត្រមានតែពិតមែនទេនៅលើពិភពលោកជាងនេះណាមនុស្សដែលបានអ្នកប៉កែវាមានតិចមនុស្សធម្មតាវាមានច្រើននៅលើពិភពលោកមនុស្សមានតិចមាន2អាប៉កែនិងអាអន់អបកែអត់មានតិចដូចគ្នាមកខ្លះខ្លះអត់ដឹងអត់ដឹងថាអអន់នឹងមានតិចខ្លាំងទាំងអានឹងអន់អត់មានតិចទេណាអាកដាលមានច្រើនមកជុំមានច្រើនអញ្ចឹងបានជាគេធ្វើឲ្យគេដល់គេគិតជាមជ្ឈមភាកសេរីសុខមែនទេអបកែផុតគេមានតិចអអន់ផុតគេក៏មានតិចព្រោះអាចមានមជ្ឈមអាកដាលហ្នឹងណាច្រើននៅក្នុងសេដ្ឋកិច្ចក៏ដូចគ្នាដែរក្នុងប្រទេសមួយអានេះមានគឺវាមានតិចអានេះមានក៏វាមានតិចដែរអានអ្នកក្រក៏វាមានតិចដែរចំណែកអានអ្នកមជ្ឈុំវាមានច្រើនហ្នឹងហៅប្រទេសអ្នកមានចុះប្រទេសអ្នកក្រអាប្រទេសអ្នកក្រណាអានអ្នកមានវាមានតិចអានអ្នកក្រវាមានច្រើនអានេះវាចេះវិញចុះវិស័យអប់រំមួយអន់ដូចគ្នាដូចសេដ្ឋកិច្ចសង្គមហ្នឹងវិស័យអប់រំមួយអន់គឺអានអ្នកខ្លាំងវាមានតិចអានអ្នកខ្សោយវាមានច្រើនប៉ុន្តែបើមើលអានអ្នកខ្លាំងវាមានតិចអានអ្នកខ្សោយវាមានតិចអានអ្នកមជ្ឈុំវាមានច្រើនជារឿងធម្មតាជារឿងធម្មតានៅអាមេរិកក៏ដោយនៅបារាំងក៏ដោយអញ្ចឹងខ្ញុំសូមឲ្យបងប្អូនកុំវេកញែករឿងថាមូលហេតុអីប្រទេសយើងនេះប្រទេសយើងវាអញ្ចេះដោយសារអ្នកប្រឡងវិជ្ជាសាស្ត្រអញ្ចេះប្រឡងវិជ្ជាសាស្ត្រចុះអានឹងគឺយើងមិនមែនជាគ្រូយើងមិនមែនជាអ្នកអប់រំទេយើងត្រូវលើកដំកើងនិយាយទូទៅថា
បងប្អូនទាំងអស់ដែលប្រឡងបាក់ឌុបមុខវិញ្ញាសាយក៏ដោយគឺជាបញ្ញវន្តខ្មែរដ៏អស្ចារ្យកុំបែងចែកកុំបង្កប់នៅគំនិតមើលងាយកុំបង្កប់នៅគំនិតឲ្យនេះថោកទាបទៅឲ្យមុខវិជ្ជាណាបើសូត្រានិយាយក្នុងនាមជាគ្រូហើយក្រសួងអប់រំត្រូវការពីអាហ្នឹងណាបើយើងមិនអញ្ចឹងទេអាការបែងចែកហ្នឹងມັນស្រុកបានស្រុកមួយចំនួនគេបង្កើតច្បាប់រើសអើងហ្នឹងណាបែងចែកហ្នឹងគ្រោះថ្នាក់ណាបងប្អូនគាំងខមមិនបងប្អូនគាំងខមមិននេះនឹង view ដូច្នេះបងប្អូនខមមិនបាទអានេះជារឿង logic ចំណុចនេះខ្ញុំចង់សម្ដៅថាសូមបងប្អូនកុំវិភាគវែកញែករឿងថាអាណាច្រើនជាអាណាតិចជាងទៅជារឿងលេងសើចទៅជារឿងសើចចំអកអប់រំគឺធ្វើឲ្យមនុស្សប្រះចាស់អំពីការរើសអើងឲ្យមនុស្សចេះឲ្យតម្លៃទៅតាមកលតិសាមានកម្រិតខុសក្បាលខ្លះតម្លៃវាមានប៉ុណ្ណឹងណាខ្លះប៉ាកែត្រឹមតែជុំប្រគុណទេចឹងគាត់រៀនមុខវិជ្ជាជួយប្រគុណទៅចឹងអត់អាចទៅមើលងាយមនុស្សបានទេអ្នកយើងប៉ាកែដល់ដុកទ័រគឺជារៀនដុកទ័រជាជំនាញរបស់យើងអ្នកខ្លះអ្នកប៉ាកែខាងជាងម៉ាស៊ីនគឺត្រូវរៀនជាងម៉ាស៊ីនកុំវែកញែកកុំបែងចែកថាអូអ្នកដែលសិស្សដែលប្រឡងវិជ្ជាសាស្ត្រគឺជាសិស្សអតិទេពហើយចំណែកសិស្សដែលប្រឡងណែផ្នែកសង្គមគឺជាសិស្សឋាននរកខុសហើយបើសូនតារាជារដ្ឋមន្ត្រីប្រមានណាចេញអ្នកណានិយាយអញ្ចឹងខ្ញុំចាត់ទុកនេះខ្ញុំចាត់ទុកជាការរើសអើងត្រូវទទួលពីនៃបើគ្រូនិយាយទទួលពីនៃមកទទួលពីនៃសង្គមអប់រំគឺត្រូវឲ្យរួមរស់ជាមួយគ្នាឲ្យតម្លៃនៅគណិតឲ្យតម្លៃនៅមុខជំនាញឲ្យតម្លៃនៅខួរក្បាលស្មើគ្នាមិនមែនទៅរើសអើងថាវិជ្ជាសាស្ត្រល្អអាសង្គមអត់ទេមែនទេចោលកម្រិតនឹងត្រូវតែចោលប៉ុន្តែយើងទុកតែក្នុងចិត្តទៅយើងដឹងថាអ្នកដែលពូកែវិជ្ជាសាស្ត្រជាទូទៅនៅបារាំងក៏ដោយនៅអាមេរិកក៏ដោយមុខវិជ្ជាសាស្ត្រតែមានច្រើនទេបងព្រោះវិជ្ជាមុខវិជ្ជាដែលលំបាករបស់ដែលលំបាកវាមានដោយកម្រពានរង្វាន់មេដៃមាសវាមិនមែនអ្នកទាំងអស់គ្នាសុទ្ធតែបានមេដៃមាសទេណាមេដៃមាសក៏ដោយបងប្អូនទោះប្រទេសចិននៅនេះលេខ1ប្រទេសអាមេរិកលេខ1ក៏ដោយបងប្អូនអូឡាំពិកនៅប៉ារីណាអាមេរិកលេខ1មេដៃមាសប៉ុន្តែយើងសួរថាតើមេដៃមាសអាមេរិកនិងមេដៃប្រាក់អាមេរិកមួយណាច្រើនជាងមេដៃមាសតិចទេប្រាក់វាច្រើនប៉ុន្តែវាគេសរុបតែចំនួនវាច្រើនជាងប្រាំងដូចគ្នាមែនទេនៅលើពិភពលោកយើងនេះបងប្អូនស្ដាប់សូនតារាគឺតើវិជាសាស្ត្រចង់ថាចេះបើកាលណាអាខ្លាំងវាតិចអាឆ្លាតវាតិចអាឆ្លាតនឹងវាអាឆ្លាតនឹងវាច្រើនហើយនឹងអាអន់នឹងវាតិចអាកដាលវាច្រើនជារឿងធម្មតាអាមិនធម្មតាគឺថាអាឆ្លាតនឹងវាតិចអាល្ងងនឹងវាច្រើនអានឹងអត់ធម្មតាអតុល្យភាពហើយប្រទេសអ្នកមានគេសំដៅលើអីប្រទេសមហាសទ្ធិប្រទេសមហាសទ្ធិគេសំដៅទៅលើមនុស្សទាំងអស់កដាលគេពង្រីកអាវណ្ណៈកដាលអាអ្នកមានវាទៅតិចពុតអ្នកមានវាដែរជនជាអ្នកក្រអ្នករៀនទៅជាអាសិស្សប៉ាកែវាទៅតិចជាងអ្នកសិស្សធម្មតាហើយអាសិស្សអន់ក៏វាតិចជាអាសិស្សធម្មតាដែរមែនទេលើកលែងតែយើងវាធ្លាក់ឲ្យទាំងអស់អានឹងបានវាអន់ចំណុចនេះចំណុចចុងក្រោយខ្ញុំអត់ដឹងថាតើរាជមនិតសភាឬក៏ក្រសួងអប់រំជាអនុជាការអនុម័តប្រើពាក្យទេគេប្រើពាក្យវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមបងប្អូនសូមរ៉ាដែរប្រើពាក្យហ្នឹងណាខ្ញុំជាសាស្ត្រាចារ្យហើយអ្នកណាប្រើពាក្យវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមគឺខ្ញុំតែងតែសួរថាចុះវិទ្យាសាស្ត្រអីដែលមិនពិតពាក្យថាវិទ្យាសាស្ត្រគឺវាពិតនៅក្នុងនឹងបារាយប៉ុន្តែនៅក្នុងវិទ្យាសាស្ត្រគេថាវិទ្យាសាស្ត្រណាដែលពិតបំផុតវិទ្យាសាស្ត្រដែលពិតបំផុតគឺគណិតវិទ្យាវិទ្យាសាស្ត្រជាទូទៅវាមានជ្រៅណាស់បច្ចុប្បន្នស្អីក៏វិទ្យាសាស្ត្រដែរប៉ុន្តែបើតាមដែលខ្ញុំសិក្សាស្រាវជ្រាវទៅគឺវាមានធំធំ3វាមានវិទ្យាសាស្ត្ររូបវិទ្យាសាស្ត្រធម្មជាតិនិងវិទ្យាសាស្ត្រសង្គមអាវិទ្យាសាស្ត្រស្អីក៏ពិតដែរ
គាត់វិជាសាស្ត្ររូបនឹងគឺសំដៅទៅលើទម្រង់និងរូបមន្តវិជាស្ដែងជាងណាសោបនសោអានឹងឧទាហរណ៍ណាវិជាអ្វីដែលវិជាសាស្ត្ររូបវិជាសាស្ត្ររូបគឺវិជាសាស្ត្ររូបមន្តលេខណាវិជាសាស្ត្រលេខលេខនិងរូបមន្តគឺវាមាន2គណិតវិជានិងរូបវិជាអ្វីទៅដែលហៅថាវិជាសាស្ត្រធម្មជាតិវិជាសាស្ត្រធម្មជាតិដូចជាគីមីធម្មជាតិតែបងប្អូនធាតុគីមីណែអីហ្នឹងនៅតុងប្រូតុងជាតិស្ករមានណាបកើតវាអាហ្នឹងយើងរកឃើញទេតាមនុស្សរកឃើញទេតាធាតុគីមីធាតុគីមីជាតិគីមីមនុស្សណែរកឃើញអាហ្នឹងគេថាវិទ្យាសាស្ត្រធម្មជាតិជីវវិទ្យាធម្មជាតិទេតាការបង្កកំណើតអីហ្នឹងណែការអង់ទីកោហ្នឹងយើងមិនទៅនេះវាណាអាហ្នឹងវាធម្មជាតិឯងមនុស្សយើងមានភ្នែកមានច្រមុះអាហ្នឹងគេហៅថាវិទ្យាសាស្ត្រធម្មជាតិជាវិទ្យាសាស្ត្រសង្គមវិជាសាស្ត្រសង្គមវាមានភូមិវិជាប្រវត្តិវិជាទស្សនវិជាផែនដីវិជាឥឡូវខ្ញុំសួរតាចេះបើនៅក្នុងប្រទេសកម្ពុជាគេយើងប្រើថាវាមានអាវិជាសាស្ត្រពិតណាវិជាសង្គមឥឡូវខ្ញុំសួរវិជាសាស្ត្រអីថាមិនពិតវិជាសាស្ត្រអីដល់ពិតឥឡូវខ្ញុំសួរភូមិវិជាអសរខ្មែរមិនសួរភូមិវិជាវិជាសាស្ត្រពិតឫសាយងលើភូមិវិជាស្រុកខ្មែរឥឡូវលែងជានិយាយថាផ្ទៃដី 181,045 ណាមានតែភូមិវិជាហ៊ុនសែនទេដល់អត់ពិតនោះវិញ័យចឹងនោះបើសិនឥឡូវខ្ញុំសួរភូមិវិជាអត់បិទមែនស្រុកខ្មែរមិនចឹងក្រុងភ្នំពេញពីដើមវាផែនទីក្រុងភ្នំពេញភូមិវិទ្យាមានគេនិយាយអំពីភូមិសាស្ត្រនិយាយអំពីទឹកដីនិយាយអំពីព្រៃភ្នំនិយាយអំពីតំបន់និយាយអំពីអាកាសធាតុអត់បិទមែនហ្នឹងផែនភូមិវិទ្យានៅក្នុងប្រទេសកម្ពុជាពីដើមនៅភ្នំពេញវាមានបឹងកក់ហើយនឹងបឹងតាមុខឥឡូវលោកបាត់ហើយភ្នំពេញពីដើមនៅណែទន្លេបួនមុខគឺវាអត់មានអាកាសខ្សាច់ផងឥឡូវលោកបាត់ហើយនៅក្នុងស្រុកខ្មែរបាត់បង់ភូមិវិទ្យាច្រើនអាហ្នឹងត្រូវមែននេះភូមិវិជាជាទូទៅប៉ិតណាស់បងប្អូនប៉ិតភ្នំបារាលគឺភ្នំបារាលហើយផ្ទៃដីប្រទេសកម្ពុជា181,035 181,035ប្រទេសកម្ពុជាមានបឹងទន្លេសាបនៅចំកណ្ដាលប្រទេសពត់ជាមួយនៅខេត្តប្រាំងមែនណាសៀមរាបបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ធំកំពង់ឆ្នាំងប៉ិតមានអីថាមិនប៉ិតអានេះវាមានអីថាមិនប៉ិតបឹងទន្លេសាបនេះនៅរដូវវស្សាគឺជាកូនទលាតូចមួយកូនមហាជាកូនសមុទ្រតូចមួយនៅកណ្ដាលប្រទេសគឺនៅរដូវវស្សាហ្នឹងទឹកហូរពីទលាសាបចូលទៅក្នុងបឹងទលាសាបនៅរដូវប្រាំងពេលខ្យល់មូសុងធ្លាក់ពីទីខាងជើងមកទឹកហូរពីបឹងទលាសាបចូលមកទលាមេគង្គវិញធ្លាក់ទៅសមុទ្ររដូវហ្នឹងហើយដែលទឹកហូរចេញពីទលាសាបហ្នឹងបឹងទលាសាបមកនៅតាមរយៈទលាសាបមកទលាមេគង្គជារដូវត្រីឡើងដោយសារតែពេលទឹកហូរមកហ្នឹងណែទឹកវាស្រក់ទឹកវាស្រក់ទឹកហូរមកត្រីវាហូរតាមមកគេនេសាទអញ្ចឹងគេរកត្រីសមុទ្រគេរកនៅរដូវនៅខែ11ខែ12ខែច្រូតកាត់ហ្នឹងគេទៅរកត្រីសំទោសគេរកត្រីប្រហុកខ្មែរយើងរកត្រីប្រហុកគឺរកត្រីដែលទឹកហូរទឹកទន្លេសាបវាចាប់ដើមហូរពីណែបឹងទន្លេសាបតាមរយៈទន្លេសាបចាក់មកទន្លេមេគង្គហូរទៅសមុទ្រអាហ្នឹងពិតណាមានន័យថាមិនពិតទស្សនវិជ្ជាពិតតែនៅទស្សនៈជាកំណត់យើងមើលក្នុងសង្គមបច្ចុប្បន្នកំណត់កុម្មុយនីសវាផ្សេងទស្សនៈវិជ្ជាកំណត់សេរីវាផ្សេងអានោះវាពិតវាកើតមាននៅក្នុងសង្គមការពិតមែនចិត្តវិជ្ជាពិតចិត្តវិជ្ជាគេថាមិនពិតចិត្តវិជ្ជាជាវាសវិជ្ជាសាស្ត្រពិតហើយចិត្តវិជ្ជាពិតមិនមានមុខវិជ្ជាចិត្តវិជ្ជាមិនមានគ្រូពេទ្យចិត្តវិជ្ជាចិត្តវិជ្ជាមនុស្សខឹងដោយសារអីមនុស្សដេកមនុស្សដោយសារអីសុទ្ធតែមានហេតុរបស់វាវិជ្ជាសាស្ត្រគឺអ្វីដែលជាលំនាំហេតុនិងផល logic ជាការពិតជាដំណើររបស់ធម្មជាតិបងប្អូនអញ្ចឹងបាទខ្ញុំចេះឆ្ងល់ក្រសួងនៅអត់មានអ្នកណាទៅខ្វល់រឿងហ្នឹងជាពិសេសជាតែបែងចែកថាអានេះវាជាសាស្ត្រពិតនៅក្នុងពិភពលោកគេមិនដែលប្រើផងគេមិនដែលប្រើទេគាត់ថាប្រើ exact
exact exact ហ្នឹងគេហៅវិទ្យាសាស្ត្រទាំងអស់ក្នុងចំណោមវិទ្យាសាស្ត្រទាំងអស់វិទ្យាសាស្ត្រដែល exact ដែលមានលំអៀងទឹកបំផុតគឺវិទ្យាសាស្ត្រគណិតវិទ្យាហើយតែបានគេនិយាយថាវិទ្យាសាស្ត្រគណិតវិទ្យាមានលំអៀងទឹកបំផុតមិនថាវិទ្យាសាស្ត្រគណិតវិទ្យាប៉ិត 100% ប៉ិត 100% មិនគណិតវិទ្យាមានរូបមន្តមួយថា probability possibility នេះ possibility ហ្នឹងគេហៅថាប្រហែលប្រហែលហើយនៅក្នុងកាសចូលបងប្អូនចុចទៅมันមាន0គិតតូចតូចហ្នឹងអាតូចនេះស្អិតអត់ច្បាស់ហើយគណិតសំបីដែលគណិតវិទ្យាណាក៏មិនគុតដែរគណិតវិទ្យាបងប្អូនចែកទៅมันមាន0គិតហើយបងប្អូនទៅធ្វើលំហាត់ចម្លើយគ្រូយកអាម៉េចឧទាហរណ៍ថាចម្លើយរូបវិទ្យាចម្លើយគណិតវិទ្យានេះបងប្អូនយកស្មើនឹង0គិតអញ្ចឹងទៅ0គិតអឺថា3.95 2 1 3 7 8យើងបាច់យកអាកតុយនឹងទេយើងយកតែ3.95អាកតុយតូចតូចចោលក៏បានដែរចោលក៏បានដែរបន្ទុកត្រូវ100បានដូចគ្នាតើអញ្ចឹងបាននេះគេថានៅក្នុងវិទ្យាសាស្ត្រទាំងអស់សុទ្ធតែប៉ិតបើអត់ប៉ិតគេមិនហៅវិទ្យាសាស្ត្រមានតែគ្រូទាយទេដែលអត់ចាត់ទុកជាវិទ្យាសាស្ត្រនោះសូម្បីតែតារាសាស្ត្រអាណែអាកតារាវទូអ្នកមើលផ្កាយក៏គេចាត់ទុកវិទ្យាសាស្ត្រនេះវាប៉ិតដែរបងប្អូនណាអញ្ចឹងបាននេះខ្ញុំស្នើទៅសរុបសេចក្តីមកវិញទៅដល់ក្រសួងអប់រំទេទី1គឺនៅប្រព័ន្ធខុសគ្នាខ្ញុំសរុបមតិរបស់ខ្ញុំនៅប្រទេសបារាំងគេនៅប្រឡងបាក់ឌុបធម្មតាគាត់អ្នកខ្លះយកប្រព័ន្ធអាមេរិកឬប្រព័ន្ធអង់គ្លេសយើងត្រូវនិយាយប្រព័ន្ធវិញប្រទេសកម្ពុជាត្រូវដូរប្រព័ន្ធនិយាយចេះមិនថាលុបបាក់ឌុបអត់ទេនៅប្រទេសដែលមានប្រព័ន្ធបារាំងនៅអាហ្វ្រិកនៅប្រទេសអីមួយចំនួននៅប្រទេសអារ៉ាប់នៅប្រទេសអាមេរិកនៅប្រទេសអាស៊ីមួយចំនួនដែលយកប្រព័ន្ធនៃបារាំងគឺនៅប្រើតដែលបាក់ឌុបហ្នឹងហើយយើងមិនចាំបាច់ដូចគេទៅអស្ចារក៏បានដែរយើងដូចយើងក៏បានដែរតែយើងត្រូវទំនើបប្រកាន់កំណែ6ទី1ទី2កុំធ្វើការប្រៀបធៀបថាអាវិទ្យាសាស្ត្រនិងសង្គមហ្នឹងវាចេះវិទ្យាសាស្ត្រពិតនឹងចុះហើយយកវាទៅលេងសើចក៏ប្លុកក៏ប្លែងបង្កប់នៅអត្តន័យមើងងាយទម្លាក់តម្លៃបង្កាត់មនុស្សដែលរៀនមុខវិជ្ជាអីមួយវិស័យអប់រំគឺគេឲ្យយើងរៀនសូត្រដើម្បីប្រះចាស់ពីការប្រមាថមើលងាយហ្នឹងនេះអប់រំគឺទទួលស្គាល់ការពិតទទួលស្គាល់ការពិតគឺត្រូវទទួលស្គាល់ថាអ្នកហ្នឹងវាពិតឆ្លាតអ្នកហ្នឹងមិនឆ្លាតមិនឲ្យយើងទៅរៀនមើលងាយមនុស្សទេមិនឲ្យយើងទៅរៀនមើលងាយមនុស្សត្រឹមតែអូអ្នកហ្នឹងគឺមានចំណូលខាងចេះអ្នកហ្នឹងមានចំណូលខាងចុកអាហ្នឹងគឺជារឿងធម្មជាតិតែពិតដែរយើងក៏មានការវែកញែកឲ្យហើយខ្ញុំថារដ្ឋមន្ត្រីក្រសួងអប់រំត្រូវតែចេញមកការពារមិនត្រូវឲ្យមានការរើសអើងមុខវិជ្ជាទេតម្លៃស្មើគ្នាទាំងអស់ខ្ញុំឲ្យតម្លៃស្មើគ្នាទាំងអស់ខ្ញុំគោរពឲ្យតម្លៃបងប្អូនបកកាយប្រឡងតែមានសនតារាជាគ្រូគឺមុខវិជ្ជាអីក៏ដោយគួរអស្ចារ្យដែរនេះយើងកុំថាអញអាសម្បើងដើរពើងទ្រូអនុអន្តវិស័យអប់រំត្រូវជៀសឲ្យផុតអំពីការវែកញែករើសអើងមើងងាយគ្នាអានេះកាលណាយើងចូលទៅដល់ការរើសអើងវែកញែកមើងងាយគ្នាណាមកពីអានឹងយើងមិនមែនជាអ្នកអប់រំទេយើងអត់ពង្រឹងវិស័យអប់រំទេអីចំណុចចុងក្រោយគួរតែកុំប្រើពាក្យវិទ្យាសាស្ត្រពិតវិទ្យាសាស្ត្រសង្គមយើងស្រុកខ្មែរយើងអាចប្រើពាក្យត្រឹមថាមុខវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រសង្គមវិទ្យាសាស្ត្រវិទ្យាសាស្ត្រធម្មជាតិនិងវិទ្យាសាស្ត្រសង្គមយើងប្រើអញ្ចឹងទៅនេះវិទ្យាសាស្ត្រគឺសំដៅលើគណិតវិទ្យារូបវិទ្យាគណិតវិទ្យារូបវិទ្យានេះវិទ្យាសាស្ត្រវិទ្យាសាស្ត្រធម្មជាតិសំដៅលើគីមីជីវៈអីចឹងទៅវិទ្យាសាស្ត្រសង្គមសំដៅលើសង្គមវិទ្យាភូមិវិទ្យាប្រវត្តិវិទ្យាអីចឹងទៅប៉ុន្តែវិទ្យាសាស្ត្រទាំងអស់វាពិតហើយបើមិនពិតឥឡូវខ្ញុំសួរថាប្រាសាទអង្គរវត្តសាងសង់នៅសតវត្សអានឹងរឿងឯងមិនពិតភូមិវិទ្យាប្រទេសកម្ពុជាមានផ្ទៃអានឹងលើកលែងសុខខ្មែរមិនវាអត់ពិតផ្ទៃសមុទ្រក៏អត់ច្បាស់អាផែនដីផែនទីក៏មិនច្បាស់ភូមិមិញសម្រិនក្នុងដីយួនអាទន្លេសាបនឹងពីមុនវាចេះឥឡូវវាតូចមនុស្សទៅចាក់ដីកាត់ព្រៃអានឹងវាប្រែប្រួលអានឹងបានវាអត់ពិតភូមិវិទ្យាពិតណាស់អ្នកណាថាភូមិវិទ្យាមិនពិតមិនភូមិវិទ្យានឹងឯងដែលជាមុខវិជ្ជាដែលអាវកាស GPS គេចាប់នឹងមុខវិជ្ជាភូមិវិជ្ជាហើយបងប្អូនធ្វើដំណើរតាម GPS អានោះមិនភូមិវិជ្ជានេះមិនពិតបើអត់ពិតបងប្អូនរកផ្ទះគេមិនឃើញ
គាត់ថាគណិតវិទ្យាគឺជាមេកោតមេនៅក្នុងវិទ្យាសាស្ត្រវាជាមេកោតមេប្រធានរបស់គេព្រោះតែអាត្មានឹងពិតមែនទេឥឡូវ GPS ត្បិតតែអ្នកខ្លះថា GPS នាំខុសវាមានតិចវាដោយកម្រប៉ុន្តែជាទូទៅណាអានាំខុសគេឈប់ប្រើយូរហើយគេពេញនិយមប្រើរហូតដល់មនុស្សភ្លេចផែនទីអស់ហើយហ្នឹងGPS ហ្នឹងឯងជាភូមិវិទ្យានឹងអានឹងនាំទៅផ្ទះណានាំទៅដាក់តំណែងនាំទៅផ្ទះណាចូលផ្ទះហ្នឹងតែខ្ញុំសួរថាអានឹងមិនវិទ្យាសាស្ត្រសង្គមហើយអ្នកឯងថាមិនមែនវិទ្យាសាស្ត្រពិតចុះពិតតែមិនថាអត់ពិតអញ្ចឹងត្រូវតែប្រើពាក្យបើសម្រាប់សូនារ៉ាវិញគឺត្រូវប្រើពាក្យវិទ្យាសាស្ត្រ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 ធម្មជាតិនិងវិទ្យាសាស្ត្រសង្គមត្រូវវិទ្យាសាស្ត្រមានអីរូបវិទ្យាគណិតវិទ្យាវិទ្យាសាស្ត្រធម្មជាតិមានអីគីមីជីវៈអានឹងធម្មជាតិវិទ្យាសាស្ត្រសង្គមមានអីវរុវិជ្ជានៃភូមិវិជ្ជាប្រវត្តិវិជ្ជាសង្គមវិជ្ជាទស្សនវិជ្ជានៅនេះវិជ្ជាសាស្ត្រអូវិជ្ជាសាស្ត្រតទៅទៀតវិជ្ជាសាស្ត្រមានអីផ្សេងទៀតវិជ្ជាសាស្ត្រវិជ្ជាសាស្ត្រគឺវាមានវិជ្ជាសាស្ត្រសេដ្ឋកិច្ចវិជ្ជាសាស្ត្រសេដ្ឋកិច្ចហ្នឹងណានៅនេះវិជ្ជាសាស្ត្រសេដ្ឋកិច្ចបច្ចេកវិទ្យានៅក្នុងអីផ្សេងផ្សេងនឹងមុខជំនាញគេបែងតទៅទៀតហ្នឹងវិជ្ជាសាស្ត្រសុខាភិបាលសុខាភិបាលក៏វិជ្ជាសាស្ត្រវិជ្ជាសាស្ត្រសុខាភិបាលនៅនេះវិជ្ជាសាស្ត្រសតិតិសតិតិការយកសតិតិប៉ុន្តែបើនិយាយថានេះពិតអនុពិតនឹងគឺអត់ទេរតនៈឆោប៉ុន្តែទោះយ៉ាងណាក៏ដោយពាក្យចុងក្រោយសូនរាថ្ងៃនេះតែនិយាយមកម៉ៅទៅចេះតែលឺហ្នឹងណាគឺបងប្អូនកុំប្រៀបធៀបបែងចែកបង្កប់នៅសេចក្តីបង្អាក់មើលងាយទម្លាក់តម្លៃថាអ្នកនេះរៀនអានេះប៉ាកែនៅរឿងនោះប៉ាកែអត់ទេធម្មជាតិបង្កើតមនុស្សមកគឺវាអត់ប៉ាកែដូចគ្នាទេណាឧទាហរណ៍ថាអ្នកដែលចង់រៀនវិស្វករអ្នកដែលចង់រៀនពេទ្យអ្នកដែលចង់រៀននៅស្ថាបត្យកម្មអ្នកដែលចង់រៀនផ្នែកម៉ាស៊ីនមេកានិកអ្នកដែលចង់រៀនសំណង់អីទៅផ្សេងអានឹងត្រូវការគណិតវិទ្យាជាសំខាន់រូបវិទ្យាជាសំខាន់ព្រោះមុខវិជ្ជាទាំងអស់ហ្នឹងគឺវាតម្រូវការខ្នាតលំនឹងរង្វាស់ទំហំទំងន់លោកណាអាទាំងអស់ហ្នឹងគឺសិតត្រូវការការកណនីការកណនីមែនទេព្រោះមុខវិជ្ជាដតីទៀតវាអត់មានចាំបាច់ត្រូវការការកណនីស៊ីជ្រៅទេគឺត្រូវការការកណនីធម្មតាអត់អ្នកខ្លះអត់ចេះអក្សរក៏បានតែចេះចុចកាស្យូបងប្អូនបច្ចុប្បន្នហ្នឹងមនុស្សដែលអត់ចេះមុខវិជ្ជាវិទ្យាសាស្ត្រខ្ល้ายជាមហាសតិមកកោកតើមានតែស្អីបើតែគិតមែងចូលគណិតវិទ្យាហ្នឹងប្រឡងបានឈ្នះសូនតារាខ្ញុំនិយាយទៅចឹងខ្ញុំគណិតវិទ្យាមូលដ្ឋានកប៉ិកប៉ុកនៅសក់បរាំងខ្ញុំប្រឡងពិន្ទុ100លើ100មែនទេអានឹងគណិតវិទ្យាមូលដ្ឋានមិនមែនគណិតវិទ្យាថ្នាក់ខ្ពស់អីទេគណិតវិទ្យាធម្មតាថ្ងៃមុនខ្ញុំបង្ហោះមែនទេស្មានគិតមែងប្រឡងឈ្នះសូនតារាក៏ដល់គណិតវិទ្យាអត់ឈ្នះទេកុំយកអានឹងមកវាស់កុំយកអាតាមុខវិជ្ជាវិទ្យាសាស្ត្រមុខវិជ្ជាសង្គមនឹងបង្កើតការរើសអើងបង្កើតការមើលងាយបង្កើតការទម្លាក់តម្លៃសូនរ៉ាឲ្យតម្លៃស្មើគ្នាទាំងអស់ហើយខ្ញុំប្រឆាំងទៅនឹងការវែកញែករើសអើងមើលងាយណេះបង្កប់តម្លៃឬក៏ទម្លាក់តម្លៃនៅមុខវិជ្ជាណាមួយសម្រាប់សូនរ៉ាទៅទាំងអស់ប្រិយជាមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយតនេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាតរទីណាការផ្លាស់ប្ដូរផ្នត់គំនិតតរទីនោះការផ្លាស់ប្ដូរផ្នត់គំនិតតរទីណាការយល់ដឹងតរទីនោះការយល់ដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី